ពុកម៉ែបងប្អូនអរគ្នានេះគឺជាប្រភេទរណ្ដៅក្បាលដែរប៉ុន្តែគឺវារាក់ទេគឺវាអត់ជ្រៅទេហ្នឹងហើយចាំតិចទៀតចាំខ្ញុំនាំពុកម៉ែបងប្អូនអរគ្នាហ្នឹងហើយចូលទៅមើលខាងក្នុងហ្នឹងហើយថាខាងក្នុងនឹងជ្រៅប៉ុណ្ណាហើយពុកម៉ែបងប្អូនប្រកបទីចង់ដឹងហើយថាហេតុអីបានជាគេហៅរណ្ដៅក្បាលរ៉ែហ្នឹងហើយរណ្ដៅក្បាលរ៉ែហ្នឹងគឺជារណ្ដៅរ៉ែមាសឯងពុកម៉ែបងប្អូនហ្នឹងហើយប៉ុន្តែគ្រាន់តែថារ៉ែនេះគឺជាប្រភេទរ៉ែដែលវានៅរាក់ហ្នឹងហើយជាងវាអត់នៅជ្រៅទេប្រភេទក្បាលរ៉ែនេះគឺវានៅរាក់ទេហ្នឹងហើយអណ្ដៅនេះគឺជាអណ្ដៅដែលចាស់ដែលគេទុកចោលបងប្អូនអរគ្នាហ្នឹងហើយក៏ជាវីដេអូចាស់ដែលខ្ញុំបានថតទុកក្នុងទូរស័ព្ទកាលពី2024 2023ហ្នឹងហើយដោយសារតែខ្ញុំយកមកផុសកុំឲ្យស្ងាត់ផេកពេកដោយសារតែផេកខ្ញុំអត់មានវីដេអូផុសអញ្ចឹងណាជាទៅខ្ញុំក៏យកវីដេអូចាស់ដែលខ្ញុំអត់ទាន់ផុសកាលមុនហ្នឹងហើយយកមកផុសឲ្យពុកម៉ែបងប្អូនអរគ្នាបានមើលពីទស្សនវិជ្ជានៅក្នុងរណ្ដៅក្បាលរ៉ែហ្នឹងហើយធ្លាប់តែឃើញខ្ញុំចូលរណ្ដៅរាំងជ្រៅណាប៉ុន្តែរណ្ដៅនេះតាមពិតទៅវាក៏ជ្រៅដែរពុកម៉ែបងប្អូនអរគ្នាប៉ុន្តែគ្រាន់ថាវាបាក់ដីហ្នឹងហើយនោះឃើញអត់គឺវាបាក់ដីខ្ញុំប្រងចូលថតឲ្យពុកម៉ែបងប្អូនបានមើលដែរប៉ុន្តែចូលវាអត់កើតដោយសារតែវាប្រឡោះវាតូចពេកហ្នឹងហើយប្រឡោះវាតូចហើយវាចង្អៀតពេកដោយសារតែដីវាបាក់លុកពេលដែលទឹកវាហូរមកទៅវាឲ្យដីនឹងវាកកមកបាក់ចូលគ្នាទៅវាទៀបអញ្ចឹងណាហ្នឹងហើយក្បាលរ៉ែដីក្បាលរ៉ែហ្នឹងគឺគេយកអស់ឲ្យពុកម៉ែបងប្អូនអរគ្នាហ្នឹងហើយនិយាយរួមទៅគឺអត់មានរ៉ែទេអត់មានក្បាលរ៉ែទេវាមានដែរវាមានតិចចាំតិចទៀតចាំខ្ញុំបង្ហាញឲ្យមើលថាក្បាលរ៉ែវាមិនអញ្ចឹងណាវាដុំរ៉ែដូចរ៉ែយើងអីប៉ុន្តែគាត់ថាវាខុសគ្នាត្រង់ថាក្បាលរ៉ែវានៅដីរាក់ហ្នឹងហើយដុំរ៉ែវាក៏ខុសគ្នាបន្តិចដោយសារតែដីក្បាលរ៉ែវាមានប្រឡាក់ដីស្អិតហ្នឹងហើយអាដីលើដោយសារតែវាជាក្បាលរ៉ែហើយអញ្ចឹងការរករ៉ែមាសបងប្អូនអរគ្នាគឺគេត្រូវធ្វើការស្រាវជ្រាវពីអាក្បាលរ៉ែហ្នឹងឯងដើម្បីខែងចូលរ៉ែមាសហ្នឹងហើយអញ្ចឹងដំណាក់ការរករ៉ែមាសអញ្ចឹងគេស្រាវជ្រាវពីក្បាលរ៉ែហ្នឹងឯងនេះក្បាលរ៉ែបងប្អូនអរគ្នាហ្នឹងហើយវាជាដុំរ៉ែហ្នឹងឯងនេះគេអត់អញ្ចឹងដុំរ៉ែហ្នឹងគឺវាអត់ទាន់រ៉ែសុទ្ធ 100% ទេដោយសារតែរ៉ែហ្នឹងវានៅរាក់ហ្នឹងហើយអញ្ចឹងវាមានសភាពលាយជាមួយនឹងដីហើយផុយហ្នឹងហើយបើសិនជាចូលជ្រៅជាសាច់រ៉ែអាហ្នឹងវារឹងហ្នឹងហើយវារឹងតែនេះវាជាក្បាលរ៉ែអញ្ចឹងក្បាលរ៉ែនិងដុំរ៉ែវាដូចតែគ្នាទេពុកម៉ែបងប្អូនអរគ្នាហ្នឹងហើយគាត់ថាមួយនៅរាក់មួយនៅជ្រៅហើយនេះខ្ញុំយកមកដំដើម្បីឲ្យពុកម៉ែបងប្អូនអរគ្នាបានមើលពីសាច់ក្បាលរ៉ែនឹងវាមិនអីចឹងណានេះសាច់ខាងក្នុងក្បាលរ៉ែនឹងគឺវាបែបហ្នឹងពុកម៉ែបងប្អូនអរគ្នាដូចតែដុំរ៉ែខ្ញុំបង្ហាញមុនចឹងឯងគ្រាន់ថាវារាំងផុយហើយវាដូចដីហ្នឹងហើយដោយសារតែវានៅរាក់វាអត់ទាន់កើតជារ៉ែ 100% ទេប៉ុន្តែគឺវាក៏មានមាសដែរណាវាក៏មានមាសដែរវាមានតិចមានច្រើនដោយកន្លែងអញ្ចឹងណាហ្នឹងហើយអញ្ចឹងវីដេអូខ្ញុំអត់មានអីច្រើនទេពុកម៉ែបងប្អូនអរគ្នាហ្នឹងហើយមានតែប៉ុណ្្នឹងទេហើយក៏សូមអរគុណសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំតាំងពីដំបូងរហូតដល់ចប់ហ្នឹងហើយអរគុណច្រើនចាំជួបគ្នានៅវីដេអូក្រោយទៀតហ្នឹងហើយចាំខ្ញុំមានអ្វីថ្មីចាំខ្ញុំបង្ហាញឲ្យពុកម៉ែបងប្អូនអរគ្នាបានមើលបានទស្សនាអញ្ចឹងវីដេអូហ្នឹងសូមគោរពជម្រាបលាពុកម៉ែបងប្អូនតែប៉ុណ្្នឹងសិនហើយហ្នឹងហើយបាយបាយ